ដែលបានបញ្ជាក់ថាលោកនឹងចូលរួមក្នុងការប្រកួតជើងឯកជនមួយរួមតែជុលមីក្រូបយប់មិញលូវីស៊ុយអារ៉េតាមស្មើកំណត់ត្រាមួយរបស់អតីតតាក់ខ្សែប្រយុទ្ធមែនឆេស្ទ័រយូណៃតេដនិងឆែលស៊ីមួយរួម លូវីស៊ុយអារ៉េបានតាមស្មើកំណត់ត្រារបស់រ៉ាដាមែលហ្វែលខោជាកីឡាករដែលមានស្ថិតិក្របបាល់ល្អបំផុតសម្រាប់ការចាប់ផ្ដើមអាជីពនៅអាត្លេតិកូម៉ាឌ្រីតក្នុងប្រវត្តិសាស្ត្ររបស់ឡាលីកាកីឡាករជនជាតិអ៊ុយរ៉ាហ្គាយបានតែបានបញ្ចូលទីទួលនឹងហ្គេតហេវការពីរាត្រីថ្ងៃពុធកន្លងទៅពីការបញ្ជូនបាល់យ៉ាងល្អរបស់ខ្សែបម្រើយ៉ានីកហារ៉ាហ្គោដែលជួយក្រុមអាត្លេតិកូម៉ាឌ្រីតឈ្នះការប្រកួតអឺរ៉ុបថ
ban crop bat from bay crop, knock up and hang clun of mule. That's monk not track, about fell cow. The club ban for capuchin and people on the mui. Cry pigs happy to Colombia room knee. Pte mokan club as span, PFC Porto. ក្រោយចំណាយពេលពីរដូវកាលនៅអាត្លេតិកូម៉ាឌ្រីតខ្សែប្រយុទ្ធមានហាសនាមថាអែលថៃហ្គើបានផ្លាស់ទៅមុនណាកូនៅឆ្នាំ2013និងឆេលស៊ីខ្ចីជើងនៅរដូវកាលបន្តបន្ទាប់ហើយបច្ចុប្បន្នកីឡាករមានវ័យ34ឆ្នាំកំពុងប្រកបអាជីពនៅក្លឹបទួរគី Manchester United ម្នាក់កំពុងត្រៀមខ្លួនដើរចេញពីក្លឹបក្រោយបដិសេធមិនទទួលយកកុងត្រាថ្មីក្លឹបបេសាក់ក្រហមមែនឆេស្ទ័រយូណៃតេដម្នាក់កំពុងក្រីកាថាបានផ្តល់ជូនកិច្ចសន្យាថ្មីដល់កីឡាករធីម៉ូធីហ្វូស៊ូមែនសាសម្រាប់រយៈពេល3ឆ្នាំកន្លះទៀតប៉ុន្តែរូបគេបានបដិសេធចោលដើម្បីស្វែងរកច្រកផ្លូវដើរចេញពីក្លឹប ជាក់ស្ដែងហ្វូស៊ូមែនសាបានឆ្លងកាត់ថ្នាក់យុវជននិងឡើងមកលេងឲ្យឈុតថងរបស់ក្រុមមែនឆេស្ទ័រយូណៃតេដក្រោយពីបានផ្ទេសពីក្រុមអេចាកាលពី6ឆ្នាំមុនប៉ុន្តែកិច្ចព្រមព្រៀងបច្ចុប្បន្នរបស់គេនឹងត្រូវផុតកំណត់នៅចុងបញ្ចប់នៃរដូវកាលនេះមិនតែប៉ុណ្ណោះកីឡាករវ័យ20ឆ្នាំរូបនេះបានព្យាយាមរកឱកាសចូលទៅលេងនៅក្នុងក្រុមរបស់គ្រូបង្វឹកលោកអូលេគុណាល់សោសាក់ឆាប៉ុន្តែទោះជាយ៉ាងណាគេទើប
ដែលបានបញ្ចប់ការប្រកួតនៅក្នុងការប្រកួតក្របខណ្ឌឆេមប៊ីយនស៍លីកប៉ុន្តែគេហៅអស់សង្ឃឹមសម្រាប់ឱកាសលេងទៀងទាត់មួយហើយឥឡូវនេះកំពុងស្វែងរកផ្លូវចាកចេញដើម្បីទទួលបានឱកាសលេងច្រើនជាងនេះលើពីនេះយោងតាមការចុះផ្សាយពីក្លឹបដេលីមែលបានឲ្យដឹងថា ក្រុមแมนเชสเตอร์ยูไนเต็ดបានផ្តល់ជូនហ្វូស៊ូមែនសាក់នៅឱកាសដើម្បីបន្តស្នាក់នៅរបស់គេនៅឯក្រុមអ៊ុលត្រាហ្វតប៉ុន្តែគេបានបដិសេធសំណើទាំងនេះដោយសារកំពុងតែមានការចាប់អារម្មណ៍ពីសំណាក់ក្លឹបដទៃទៀតផងដែរ មិនមែនហ្វឺណាន់ដេសតែណាវីលជឿជាក់ថាតារាឆ្នាំរូបនេះអាចនាំក្រុមแมนเชสเตอร์ยูไนเต็ดឈ្មោះទៅរកការលើកពានលីកបាន កីឡាករផលផកបាគឺជាកីឡាករលំដាប់ពិភពលោកម្នាក់ដែលអាចដឹកនាំក្រុមបេសាក់ក្រហមแมนเชสเตอร์ยูไนเต็ดឈ្មោះទៅរកការឈ្នះពានរង្វាន់ក្របខណ្ឌព្រីមលីកបានរដូវកាលនេះជាក់ស្ដែងនេះបើយោងតាមទស្សនៈរបស់អតីតខ្សែការពារក្រុមបេសាក់ក្រហមលោកណាវីលដែលបានជឿជាក់ថាកីឡាករសញ្ជាតិបារាំងរូបនេះកំពុងបង្ហាញទំនង់លេងដ៏ល្អបំផុតមួយសម្រាប់ក្លឹបរបស់គេឡើងវិញពលគឺចាប់តាំងពីទីភ្នាក់ងារលោកមីណូរីយូឡាបានបង្ហាញថាខ្ស
ដែលបានចូលរួមក្នុងការប្រកួតជាមួយក្លឹបនោះទេហើយការពីពេលកន្លងទៅលោករីយូឡាបានបញ្ជាក់ថាផុកបាមិនសប្បាយចិត្តជាមួយក្លឹបនោះទេហើយគួរតែត្រូវបានលក់នៅខែមករាខាងមុខ តែទោះជាយ៉ាងណាផុកបាកំពុងបង្ហាញទម្រង់លេងដ៏ល្អបំផុតមួយនៅក្នុងរយៈពេលចុងក្រោយនេះខណៈពេលដែលជ័យជំនះដល់លទ្ធផលមួយទល់នឹងសូន្យរបស់ Manchester United ទៅលើក្រុមវូកាលពីថ្ងៃអង្គារបានធានាឲ្យក្លឹបនេះបញ្ចប់ឆ្នាំ2020នេះទៅជាមួយនឹងចំណាត់ថ្នាក់លេខ2ក្នុងតារាងតាមពីក្រោយក្រុមគូប្រជែងលីវើពូលហើយលោកណាវីលជឿជាក់ថាទម្រង់លេងរបស់ផុកបាអាចជំរុញឲ្យ Manchester United លើពីនេះលោកណាវីលបានប្រាប់គេហទំព័រអាម៉ាហ្សូនព្រមថានៅពេលពួកគេលេងទល់នឹងឡេបស៊ីមទីភ្នាក់ងាររបស់ផុកបាបានចេញមុខនិយាយថាគាត់ចង់ចាក់ចេញប៉ុន្តែចាប់តាំងពីពេលនោះមកខ្ញុំបានឃើញផុសផុកបាលេងខ្លាំងណាស់ខ្ញុំត្រូវតែនិយាយថាខ្ញុំចូលចិត្តមើល Manchester United ក្រៅពីបែលរីកេឡុនកំពុងព្យាយាមបញ្ចុះបញ្ចូលអតីតមិត្តរួមក្រុមរឿមម៉ាឌ្រីតម្នាក់ទៀតឲ្យផ្ទេរមកកាន់ស្ពឺដែរខ្សែការពាររបស់ក្លឹបមុនខ្នៃមេថតទៅនេះហមតស្ពឺក្លាកោស៊ូជីអូរីកេឡុនបានអះអាងថាគេកំពុងព្យាយាមបញ្ចុះបញ្ចូលខ្សែការពារស៊ូជីអូរ៉ាម៉ូឲ្យមកចូលរួមជាមួយខ្លួននៅក្នុងក្របខ័ណ្ឌព្រីមីយ៉ាលីកបើទោះបីជាគ្នាចាស់រូបនេះមើលទៅហាក់ដូចជាអាចស្នាក់នៅទឹកដីប៊ឺណាប៊
ជាស្ដែងកីឡាកររ៉ាម៉ូនឹងត្រូវផុតកងត្រានៅរដូវក្តៅឆ្នាំក្រោយនេះហើយចង់ពេលមានការពិភាក្សាជាច្រើនអំពីការបន្តអនាគតរបស់គេនៅក្លឹបរៀលម៉ាឌ្រីនស្របពេលដែលរបាយការណ៍ពីឌីអ៊ីវនីងស្តែនដាតថ្មីៗនេះបានអះអាងថាគ្រូបង្វឹកលោកជូសមូរីញ៉ូក៏កំពុងតាមដានស្ថានភាពទាំងនេះផងដែរដោយគាត់មានបំណងចង់ឲ្យរ៉ាម៉ូនផ្ទេរមកកាន់ក្រុមថតទិនហែមរបស់គាត់ ហើយយ៉ាងណាមិញរីកលុនបានផ្ទេរពីក្រុមរៀលម៉ាឌ្រីតមកកាន់ថតទិនហែមហ្វស្ប័រកាលពីរដូវក្តៅនេះក្នុងកិច្ចព្រមព្រៀងតម្លៃ28.8លានផោនដោយបានបង្ហាញពីក្តីស្រមៃរបស់គេដើម្បីជួបជាមួយអតីតមិត្តរួមក្រុមរបស់ខ្លួនរូបនេះសារជាថ្មីម្ដងទៀតបើទោះបីជាកិច្ចសន្យាបច្ចុប្បន្នរបស់រ៉ាម៉ូសជាមួយរៀលម៉ាឌ្រីតនឹងត្រូវដោះស្រាយក៏ដោយមិនតែប៉ុណ្ណោះរីកលុនបាននិយាយប្រាប់កាសែតអេស្ប៉ាញអេអេសថាខ្
Hai ta khnhom ai pchiyi bncho bnchul kwat oy mo leing na Tottenham Hotspur ban te prahai chi kwat mon sot sdap khnhom no te hai tam pet teu khnhom ko thlop ban nyei chmuoy kwat mdaung ruoch te hai neu thngai mun Domnang chong kroy Messi neung mo to kontrak dol chnam 2023 mun neung pte teu chul nivot neu klub muoy ចរចាមារ៉ាមជុំវិញការចាក់ចេញរបស់លីយូណែលមេស៊ីបានធ្វើឲ្យអ្នកគាំទ្រហាក់ចង់ដឹងចម្លើយកាន់តែច្បាស់ដោយចង់ប្រកាសថាតើលីយូណែលមេស៊ីនឹងបន្តគង់ត្រាថ្មីលើរដូវកាល 2023 ខ្សែប្រយុទ្ធវ័យ33ឆ្នាំលេងមានចិត្តចង់ចាក់ចេញហើយផ្ទុយទៅវិញចង់បន្តឈរជើងជាមួយបាសេឡូណាដល់ឆ្នាំ2027ប៉ុន្តែនេះពុំមែនជាក្លឹបចង់ក្រោយឡើយពលគឺលើកនឹងបន្តប្រទេសទៅកាន់ក្លឹបអ៊ីនធើម៉ៃអាមីនៅទឹកដីសហរដ្ឋអាមេរិកនិងជួលនិវត្តន៍នៅទីនោះមូលហេតុដែលលីយូណែលមេស៊ីចង់ប្រទេសទៅកាន់អ៊ីនធើម៉ៃអាមីក៏ដោយសារតែចង់ឲ្យកូនៗរបស់ខ្លួនអាចបន្តការសិក្សាកម្រិតវិទ្យាល័យនៅទឹ
នោះស្រាប់ហើយដែរដោយកាលពីជាងមួយឆ្នាំមុន Lionel Messi បានទិញផ្ទះតម្លៃ 7.25 លានផោនក្នុងមួយកន្លែងនៅរដ្ឋ Florida ដែលអាចធ្វើដំណើររយៈពេល 25 នាទីប៉ុណ្ណោះដើម្បីទៅដល់កីឡាឋានរបស់ក្លឹបដឹកនាំដោយប្រធានធំលោក David Beckham ក្លឹបថំពីនៅអ៊ីតាលីនិងអង់គ្លេសកំពុងត្រៀមត្រង់យកកូស្តាដែលជាកីឡាករអាត់តម្លៃខ្លួនដែលកូស្តាបានសម្រេចកិច្ចព្រមព្រៀងជាមួយភាគីក្លឹបអាត់លេតិកូម៉ាឌ្រីតលើការបញ្ចប់កុងត្រាក់មុនការរយៈពេល 6 ខែនិងកំពុងឈរឈ្មោះជាកីឡាករអាត់តម្លៃខ្លួនលើទីផ្សារដោះដូរប្រហ្វេសាន់សពីឆ្នាំចាក់ចេញពីក្លឹបយេអេស្ប៉ាញក៏ដោយសារតែបាត់បង់ឱកាសឈរជើងជាប់លាប់លើទីលានក្រោយការម្ដងរបស់លូវីស៊ុយអេរ៉េស យ៉ាងណាមិញសម្រាប់ទ្រនំថ្មីរបស់គេគឺអាចផ្ទេរទៅជួបរួមនៅក្លឹបណាប៉ូលីដែលកំពុងត្រូវការពង្រឹងប្រព័ន្ធប្រយុទ្ធជាចាំបាច់ទន្ទឹមនេះក្លឹបនៅអង់គ្លេសថតទៅនឹងហតស្ពើក៏ចាប់អារម្មណ៍កីឡាករសញ្ជាតិអេស្ប៉ាញខាងលើដូចគ្នាគួរបញ្ជាក់ថាកូស្តាបានចាយពេល 4 ឆ្នាំនៅឆែលស៊ីចន្លោះឆ្នាំ2014ដល់ឆ្នាំ2018រកបាន58គ្រាប់និង120ប្រកួតមុនផ្ទេរទៅកាន់អាត់លេតិកូម៉ាឌ្រីតនៅឆ្នាំ2018ហើយរយៈពេល7ឆ្នាំគេរកបានតែ12គ្រាប់ប៉ុណ្ណោះនៅឡាលីកា